បាទសួស្តីពុកម៉ែបងប្អូនបាទសម្រាប់រថយន្ត model Mack Prius នេះអឺម្ចាស់រថយន្តគាត់មានបញ្ហាពេលបញ្ឆេះទៅរលត់បញ្ឆេះទៅរលត់ហើយក្លិនឈ្ងៀមចេញពីផ្នែកម៉ាស៊ីនរថយន្តយ៉ាងឲ្យធ្វើឲ្យគាត់ឆ្ងល់ហើយទី2ក៏បាត់រលត់ភ្លើងតាប់ឡូអស់គ្មានសញ្ញាអីមួយនៅក្នុងប្រព័ន្ធខាងផ្នែកខាងក្នុងចឹងគាត់ក៏មានតំណែងតំណងតាមបណ្ដាញដែលអតិជនខ្ញុំគាត់ស្គាល់ខ្ញុំយ៉ាងទៅគាត់ក៏ប្រាប់ហ្នឹងគាត់ក៏បានមកដល់យានដ្ឋានជាងខ្ញុំដែរហើយគាត់ក៏ប្រាប់ខ្ញុំថាឡានគាត់ដេទៅមិនឆេះសោះមានបញ្ហាណាដែលមានធ្វើខ្ញុំវាពិបាកធ្វើដំណើរអញ្ចឹងក៏គាត់ហៅខ្ញុំទៅជួសជុលនៅដល់គេហដ្ឋានគាត់នៅបរិយជីបម៉ុងស្ពានទី4នៅសង្កាត់បាក់ខែងណោះបាទអញ្ចឹងខ្ញុំក៏បានធ្វើដំណើរទៅជាមួយនឹងគាត់ដើម្បីមើលថាតើរថយន្តនោះមានបញ្ហាអីខ្លះពេលដែលខ្ញុំទៅដល់គឺដោយអាការៈដែលគាត់បាននិយាយមែនហើយក៏ខ្ញុំធំក្លិនឈ្ងៀមមែនអញ្ចឹងក៏រកធីសាសណាធ្វើឲ្យរថយន្តនេះដំណើរការបដអាសន្នតាន់ដើម្បីចូលមកដល់យានដ្ឋាន VM អញ្ចឹងក៏ខ្ញុំរកមើលខ្សែកៅអគុយផងរកអគុយដែលខ្ញុំត្រៀមទៅផងដើម្បីកៅមើលតើវាមានប្រព័ន្ធភ្លើងគ្រប់គ្រាន់ហើយឬនៅពេលដែលខ្ញុំបានមើលប្រព័ន្ធភ្លើងឆែកមួយជុំរថយន្តក៏ប្រព័ន្ធខ្សែភ្លើងមើលទៅដូចជាមិនជាបញ្ហាទេដូចជាមានមិនជាខុសប្រក្រតីប៉ុន្តែពេលដែលខ្ញុំមកបើកក្រោមម៉ាស៊ីនមើលខាងមុខក្លិនឈ្ងៀមខ្លាំងអញ្ចឹងធ្វើឲ្យខ្ញុំមានការសង្ស័យថានឹងអាចមានឆ្លងប្រព័ន្ធណាមួយធ្វើឲ្យបណ្ដាលប្រព័ន្ធភ្លើងរថយន្តវានឹងផ្ដាច់ទៅខាងក្នុងដើម្បីកុំឲ្យមានការបញ្ហាធំដុំអញ្ចឹងក៏ខ្ញុំបានដាក់ scan និងមើលជាប្រព័ន្ធ check ក៏ក៏វាមិននៅតែមិនឲ្យស្គាល់ថាប្រព័ន្ធភ្លើងណានឹងមានបញ្ហាទៀតអញ្ចឹងក៏ខ្ញុំការព្យាយាមរបស់ខ្ញុំតាមបច្ចេកទេសយើងត្រូវវាស់មើលតាមប្រព័ន្ធភ្លើងនីមួយៗតាមដានថាតើវាឆ្លងទៅលើប្រព័ន្ធណាដែលមានបញ្ហាធំអញ្ចឹងក៏ខ្ញុំ check មើលទៅលើ opposite ដែលនៅមុខម៉ាស៊ីនហ្នឹងក៏មើលតាមប្រព័ន្ធដែលវាឆ្លងបន្តិចម្ដងបន្តិចម្ដងទៅបានខ្ញុំមើលថាអូវាមានបញ្ហានៅលើ